យហើយមុំនេះណាស្រីស្អាតអ្វីម្លឹងមែនពិតល្អប្រណិតប្រណិតណាស់អូនដល់ចូលឆ្នាំហើយហើយបងចូលដល់ដឹងសូមតែប្រលឹងអាមុំកុំឆ្លើយថាទេដល់ដឹងបំហើយប្របីនេះតាមប្របីនេះអូនបិទណាច់ឡាយថាចាំគុំព្រួយជីវ៉ាសន្យាថាអត់ព្រួលប្រាដល់ចូលឆ្នាំហើយពេលបងហើយប្រាប់មកចូលស្ដីឆ្នាំហើយទៅហើយបោះចូលដំដឹងសូមតែប្រលឹងអាមុំកុំឆ្លើយថាទេដំដឹងបំហើយរៀបការតាមច្បាប់ប្របីនេះជីវ៉ាសន្យាថាស្រួលប្រាដល់ចូលឆ្នាំហើយពេលបងហើយប្រាប់មកចូលស្ដី